សួស្តីទាំងអស់គ្នាអូយនេះយើងមកញ៉ាំគ្រីសាច់មាន់ជាមួយនំប៉ាំងអូឆ្ងាញ់ទៀតហើយខ្ញុំមែនតែនហើយគិតថាគ្រីយើងខ្លួនឡើងឈួយហើយមកអូយឡើងខាប់ខ្លួនអស់មែនតែនហ្មងឥឡូវយើងចាប់ដើមបើកแก๊สក្តៅគ្រីយកឲ្យក្តៅខ្លាំងហ្មងអត់យើងឆ្ងាញ់ហ្មងអូនេះឥឡូវយើងចាប់ដើមក្តៅគ្រីហើយអូនេះបាត់ទៅយើងដាក់ហើយយើងចាប់ដើមអាំងខ្លាំងម្ដងនេះបានបាក់សំខាន់តិចយើងចាប់ដើមអាំងនំប៉ាំងម្ដងឈួយមកអូអាំងចង់មកទៅឲ្យនំប៉ាំងយើងឡើងស្រួយល្អហ្មងអូនេះឥឡូវនំប៉ាំងរបស់យើងអាំងរួចហើយហីឈ្ងុយហ្មងឥឡូវយើងចាប់ដើមចប់ញ៉ាំហីអូនេះស្លោរបស់យើងបានពុះហើយហើយអូយនេះមាននំបចុកទៀតយើងដាក់នំបចុកទៀតមកកាន់តែឆ្ងាញ់ទេណាអូចង់នំប៉ាំងចង់នំបចុកណានំបចុកខ្ញុំនំបចុកមុនសិននំបចុកឲ្យយ៉ាប់ជ្រលក់នំប៉ាំងតាមក្រោយហ្នឹងហើយខ្លាចអត់ឆ្អែតអូយគេដឹងតែយើងហើយអូយនេះមានបន្លែមានអីសោះណាសំខាន់និយាយពីថាទឹកគ្រីយើងឡើងខាប់ល្អហ្មងណាឈុំទៅនំខ្លាំងណាអូយឥឡូវចាប់ដើមធ្វើជាតិអូឆ្ងាញ់ណាស់ស្រួយខ្លាំងមើលមុនចាក់កន្លងមកអែមហុយល្អមកអឺទៅទៅលំមួតអូយឆ្ងាញ់ខ្លាំងហ្មងចិត្តអស់មិនចាចិត្តអស់មិនចាលេងលេងទៅលំលំមួតហ្មងសំនំប៉ាំងមកកន្លត់ណាសោះអូតែដកថែមចិត្តនំប៉ាំងអូយអស់នំចុកមកចានឥឡូវចូលនំប៉ាំងម្ដងនេះខ្ញុំជ្រក់អញ្ចឹងមកនំបចុកអស់មកចានអីឥឡូវនេះចាប់ដើមដុសចុចនំប៉ាំងម្ដងអូយណាសុទ្ធតែសាច់មាន់ដល់វគ្គនំប៉ាំងម្ដងហើយនេះស្រួយស្រួយស្រួយឆ្ងាញ់អូយលោកមួយគ្រីមកដាក់សំនំប៉ាំងមកខ្ញុំនំប៉ាំងអមខណាត់ដែរអូយឆ្ងាញ់ខ្លាំងណាស់ดันเลื่อนหมอ
Lướn rồi chứ, được lát mua trong tại anh đấy. Xâm nhằm ở đây. Ừ, lồn mưa này, mồm, mưa sạch lồn này. Bạc máu. Ôi xoăn. Ôi chết à. Ôi chán chắc đi chắc chắn. Ôi cái bộ đường băng. Thay mà chán thơm mây cho tới. Ôi này cái đàn. Anh mặc đẹp bênh mà anh đang sợ. Anh thích đâu sợ. Xong đồ tập tích tiết đang đau. Chiệt món. Ồ, chiệt món. Ngon chán mỏ. Ôi một cái tay lắng chật o mỏ á. Bye bye.